ស្ដីបងប្អូនថ្ងៃនេះទាំងព្រឹកព្រលឹមបាទគឺថាជាមួយនឹង15កន្លះរបស់យើងគឺដឹកបកគោរបងយកមកសង់វាដើម្បីរាគោបាទដោយសារតែឥឡូវយើងអត់មានក្រាក់ទេបងប្អូនអត់មានសសរក្រាក់ដូចពីមុនទេសារព្រៃលើយើងអត់បានទៅដឹកឈើហើយសពថ្ងៃក៏វាមិនសូវសម្បូរក្រាក់ផងព្រៃសពថ្ងៃគឺសម្បូរតែគេកាប់ឆ្កាឥឡូវគឺយើងមានតែដើរផ្សំនៅអស់យើងឬក៏ផ្សំនៅដើមតិចតួចដើមឈើតិចតួចយកមកសង់បញ្ឈរវាដើម្បីគ្រាន់បានរានៅសัตว์ពាហនៈវិសត្វគោឬក៏បីដោយសារតែកន្លែងយើងដាំដំណាំហូបបងប្អូនមានដូចជាសណ្ដែកចេកអីនោះចេកហ្នឹងហើយខាងនេះរស័យបាទនេះរស័យឥឡូវខាងនេះរស័យពីងពងបងប្អូននេះតពាំងល្អពីងពងនេះសតតែរបស់ហូបចឹងហើយក៏យើងមានតែធ្វើរបងរាវាបើមិនអញ្ចឹងអត់សល់ហូបទេបងប្អូនសប្ងៃសបោគោគេដេញប្រឡែងចោលដោយសារតែគេច្រូតកាត់ហើយខ្លះទៅវាដើរដូចថាវាអត់មានខ្សែគេខ្វៀលដែរតែគេអត់មានខ្សែចងគេប្រឡែងចោលហើយវាមកស៊ីដំណាំរបស់យើងអូមើលត្រីខំចាប់មកប្រឡែងអាខ្លះអន់ងាប់អាខ្លះអត់អន់អូវារត់នេះក៏សតតែជារបស់ហូបហើយបងប្អូននេះមានដូចជាដូងបាទហើយខាងនេះផងដែរនេះទើបតែសាបបាន2រងបងប្អូននេះគឺស្ពៃខ្ញុំសាបស្ពៃកញ្ញាញ់ឥឡូវដោះហើយបងប្អូនហើយក្នុងបន្លាយក៏ប្រឡែងត្រីនៅលើបន្លាយក៏យើងដាក់ដើមអ្វីដែលហូបបាននេះជាទេសភាពនៅពេលព្រឹកបងប្អូនមិនជាព្រឹកប្រហែលទេគឺម៉ោង7បាទដោយសារតែមេឃថ្ងៃនេះមេឃលឹមតង់ព្រឹកទើបមើលទៅវាអត់សូវមានពន្លឺថ្ងៃបាទមានដូចជាស្វាយមានដូចជាខ្នុរអីជាដើមអំពៅបាទនេះបាយបងប្អូន